កម្ពុជាជានិមិត្តរូបនៃសន្តិភាពដែលបញ្ចប់សង្គ្រាមស៊ីវិលទាំងស្រុងនៅកម្ពុជានាំមកនូវសុខសន្តិភាពនិងភាពឯកភាពជាតិយ៉ាងពេញលេញដោយនយោបាយឈ្នះឈ្នះរបស់សម្ដេចអគ្គមហាសេនាបតីនាយកហ៊ុនសែននៅភូមិសាស្ត្រខេត្តកោះកុងការគោរពនឹងគុណជាទីបំផុតចំពោះសមិទ្ធផលនៃសន្តិភាពនៅកម្ពុជាដែលកើតចេញពីការអនុវត្តប្រកបដោយនីតិវិធីរបស់សម្ដេចអគ្គមហាសេនាបតីនាយកហ៊ុនសែនតាំងពីថ្ងៃទី20ខែមិថុនាឆ្នាំ1977អំណាចយកជីវិតជាដើមទុនដោយផ្សារភ្ជាប់ជាមួយនឹងដំណើរជាតិកម្ពុជាក្នុងដំណាក់កាលដើម្បីស្វែងរកនូវសិទ្ធិសន្តិភាពនៃពលរដ្ឋជួយប្រជាជនកម្ពុជារួមទាំងការអនុវត្តគោលការណ៍ជួយជួយនៃនយោបាយឆ្នះជាស្ថាបនិកមានន័យឲ្យដើម្បីបញ្ចប់សង្គ្រាមស៊ីវិលទាំងស្រុងនៅកម្ពុជាកាលពី28ឆ្នាំមុនសូមអបអរសាទរនយោបាយឆ្នះឈ្នះអរគុណនយោបាយឆ្នះឈ្នះអរគុណសន្តិភាពនិងជាភាពក្នុងអនុភាពលើបច្ចេកទេស Digital ឈរលើគោលការណ៍រក្សាជំហរការពារស្ថិរភាពសន្តិភាពប្រកបដោយបរិយាកាសដ៏រីករាយជូនទៅកាន់ប្រជាជនកម្ពុជាគ្រប់ទីកន្លែងជាមុខភាពជាមុខភាពថ្មីមួយបន្ថែមទៀតសម្រាប់ប្រជាជនកម្ពុជាជារួមដែលឡែកប្រជាជនកម្ពុជានឹងរួមភូមិភាគទី3ទាំងមូលក្នុងការចូលរួមលើកកម្ពស់អត្តសញ្ញាណគ្រប់គ្រងការពារការថែរក្សាសន្តិភាពនៅកម្ពុជាគ្រប់មាតុភូមិយើងទាំងអស់គ្នាសូមចូលចាប់ជានិច្ចនិងចាត់ទុក